បាទអនុញ្ញាតជម្រាបសួរដល់ពូមីងបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គមជីវភាពជីទីក្រុមថ្ងៃនេះខ្ញុំបាទមានព័ត៌មានថ្មីមួយចង់ជម្រាបជូនដល់ពូមីងបងប្អូនទាំងអស់ដែលមានចំណងជើងថាកូនខ្មែរទាំងពីរនាក់កំពុងតែធ្វើឲ្យពិភពលោកស្គាល់កម្ពុជាកាន់តែច្បាស់ប្រិមិត្តពិតជាជ្រាបច្បាស់រួចមកហើយក្មេងប្រុស ដែលអាចនិយាយបានដល់15ភាសាបាន15ភាសានេះយ៉ាងណាមិញសាលីត្រូវបានគេស្គាល់ទាំងក្នុងនិងក្រៅប្រទេសក្រោយពេលបានស្រីស្អាតជនជាតិម៉ាឡេស៊ីម្នាក់ដែលបាន បងហោះវីដេអូជាមួយពេទ្យក៏សម័កដល់កុំសុទ្ធក៏សល់ដល់របស់សាលីដែលអាចនិយាយភាសាបានដល់ទៅ 15 ភាសាសាលេត្រូវបានទៅសិក្សានៅចិនក្រោយពីចូលរៀនបានមួយរយៈនៅទីនោះឃើញថាសាលេចេះនិយាយភាសាចិនបានច្រើនអាចស្ដាប់បាននិងសរសេរបានល្អទៀតផងសូមរំលឹក សូមរំលឹកដែលថាការសិក្សានៅចិននេះគឺបានទទួលអាហារូបករណ៍ចេញទៅរៀននៅសាលាភាសាបរទេសហៃឡាំងជាជាងប្រទេសចិនបាទដែលអាហារូបករណ៍នេះ គឺក្រោមការជួយពីលោកហ្វេងហៃឡាំងជាប្រធានក្រុមហ៊ុនទុនទឹមនឹងនេះដែរលោកអុកញ៉ាខិតឈឿនអគ្គនាយកផ្សារខេស៊ីដែលមានទាំងទុនដូនិងសំណង់ផ្ទះល្វែង ក៏បានមានមោទនភាពជាខ្លាំងចំពោះសាលេដោយបានមានការលើកឡើងថាចៅពិតជាអស្ចារ្យណាស់វាជាមោទនភាពរបស់ចៅហើយក៏ជាមោទនភាពរបស់ប្រជាជនកម្ពុជាយើងដែរ ចូលចៅខំចូលចៅចាំថាទោះទៅដល់ទីណាអ្នកគឺជាប្រជាជនកម្ពុជាចៅត្រូវតែស្រឡាញ់ជាតិមាតុភូមិគោរពស្រឡាញ់អរគុណចំពោះប្រជាជនកម្ពុជានៅវ័យក្មេងតែម្នាក់ឯង ឆ្ងាយពីឪពុកម្ដាយឆ្ងាយពីបងប្អូនតែចៅធ្វើបានល្អចៅរឹងមាំណាស់ជាមួយគ្នានេះដែរបងប្អូនម្នាក់ដែលមានកណៈនៃ Facebook ឈ្មោះ ចចចក៏បានមានការលើកឡើងថាកូនខ្មែរពូកែអស្ចារ្យមហាល្បីលើពិភពលោក នរណាក៏ស្គាល់កម្ពុជាតាមរយៈក្មេងល្អិតសាលេនេះដែលខិតខំបន្តទៀតក្មួយជូនពរជោគជ័យក្នុងការសិក្សាក៏ដូចជាក្មេងក៏ដូចជាក្នុងជីវិតប្រទេសជាតិត្រូវការអ្នក
តាមរយៈវីដេអូកម្មវិធី Super 100របស់ស្ថានីយ៍ទូរទស្សន៍នៃទូរទស្សន៍ថៃមួយឈ្មោះបានបង្ហាញឲ្យឃើញថាកូនខ្មែរមួយរូបដែលមានឈ្មោះថាហុងភីរិនមានអាយុ24ឆ្នាំកំពុងបន្តការសិក្សានៅសាកលវិទ្យាល័យជ័យភូមិក្នុងប្រទេសថៃបានចូលរួមបង្ហាញសមត្ថភាពពិសេសនៃការតេស្តសមត្ថភាពនៃចងចាំក្រុមការងារកម្មវិធីខាងលើនេះបានបញ្ជាក់ប្រាប់ថាលោកហុងភិរិនមានសមត្ថភាពចងចាំពិសេសគឺការចាំប្រតិទិនដល់ទៅ7700ឆ្នាំនិងសមត្ថភាពចងចាំរូបភាពយ៉ាងអស្ចារ្យមិនគួរឲ្យជឿវគ្គជំរុះយ៉ាងល្អិតល្អន់នៅក្នុងនោះគណៈកម្មាធិការទាំង3បានធ្វើការសាកល្បងសមត្ថភាពរបស់ភិរិនជា3ដំណាក់កាលទី1គឺលេខទី1គឺលេខពុនមិនលំដាប់ទី2ចាំសន្លឹករបៀបសັບសន្លឹកបៀសັບដែលមិនតម្រៀបគ្នាទី3គឺថ្ងៃខែឆ្នាំស3សប្តាហ៍នៅលើប្រតិទិនក្រោយពីបានឆ្លងកាត់ការធ្វើតេស្តសមត្ថភាពវិញវិញ្ញាសាទាំង3ដំណាក់កាលបានធ្វើឲ្យមហាជនអ្នកទស្សនាភ័យបុកពុះមិនស្ទើរមិនស្នើតាមរយៈពី1សំណួរទៅ1សំណួរទីបំផុតបេក្ខភាពរូបនេះធ្វើបានយ៉ាងជោគជ័យដោយគ្មានការភ្លៀងភ្លាត់លោកភិរិនបានបញ្ជាក់ថាដោយសារលោកបានទស្សនាកម្មវិធីនេះតាំងពីដំបូងហើយឃើញមានបេក្ខជនមួយរូបដែលមានឈ្មោះអេបានបញ្ចេញសមត្ថភាពនៃការចងចាំបានយ៉ាងរហ័សហើយនៅគ្រានោះលោកក៏តាំងក្តីស្រមៃរបស់ខ្លួនថាលោកនឹងធ្វើឲ្យបានដូចជាអាយដលរបស់លោកដែរភិរិនបានបន្តថាដោយសារខ្លួនបានឆ្លងកាត់ស្ថានភាពគ្រួសារលំបាកមានតែម្ដាយទទួលបន្ទុកចិញ្ចឹមកូនហើយគ្រួសារទាល់តែទោះតែងគ្នារាល់តែថ្ងៃទីសំទោសហើយគ្រួសារទោះតែងគ្នាទាល់តែថ្ងៃទៀតនោះទើបបានជាលោកខិតខំប្រឹងប្រែងរៀនសូត្រដើម្បីរត់គេចពីបញ្ហារបស់គ្រួសារនឹងការលំបាកទឹកចិត្តលោកថាលោកអរគុណចំពោះបងប្រុសរបស់លោកដែលបានផ្ដល់សារជាជាក់ស្ដែងផ្ដល់សារជាកម្លាំងបណ្ដោយចិត្តឲ្យលោកប្រឹងប្រែងដល់សពគឺ
ដល់សពថ្ងៃគឺបើចង់ដកខ្លួនចេញពីបញ្ហាគ្រួសារគឺត្រូវតស៊ូអានសៀវភៅឲ្យបានច្រើនបំផុតបេក្ខជនហុងភិរិនបានរៀបរាប់ពីប្រវត្តិខ្លួនឲ្យបានដឹងថាខ្ញុំកើតនៅក្នុងគ្រួសារក្រីក្រដែលឪពុកម្ដាយបានលែងលះគ្នាតាំងពីអាយុ11ឆ្នាំហើយខ្ញុំដឹងថាអ្នកម្ដាយឆ្លងកាត់ការលំបាកជាច្រើនក្នុងការចិញ្ចឹមបីបាច់កូនគឺគ្រួសារដោយមានពេលមួយនោះគឺខ្ញុំបានទិញនំប៉័ងមួយដុំហើយខ្ញុំត្រូវធ្វើយ៉ាងម៉េចញ៉ាំវាឲ្យបានរយៈពេល3ថ្ងៃដោយមិនចង់ឲ្យគ្រួសារលំបាកខ្ញុំក៏បានខិតខំសន្សំប្រាក់ដើម្បីបន្តការសិក្សារៀននៅប្រទេសថៃលោកបានបន្តថាកាលដែលខ្លួនបានមកដល់ប្រទេសថៃព្រោះតែប្រទេសថៃបានផ្ដល់អាហារូបករណ៍ជាច្រើនដល់និស្សិតកម្ពុជាគឺជារឿងរាល់ឆ្នាំប្រមាណ200នាក់ហើយប្រទេសថៃបានចេញថ្លៃគ្រប់យ៉ាងមិនថាការសិក្សាប្រាក់សម្រាប់ចាយវាយឬការចំណាយផ្សេងៗទោះនោះឡើយបេក្ខជនហុងភិរិនបានធ្វើឲ្យដឹងបន្ថែមទៀតថាគ្រាដែលនៅក្មេងរូបខ្ញុំបានក្លាយជាក្មេងដែលខ្លាចសង្គមព្រោះតែក្រុមគ្រួសារជួបបញ្ហាជាច្រើនដោយឪពុកម្ដាយតែងឆ្លោះគ្នាជាប្រចាំខ្ញុំមិនចង់ចេញពីផ្ទះហើយក៏មិនចង់ទៅរៀននោះដែរព្រោះតែខ្លាចអ្នកដតីជោគជ័យនិងក្តីស្រមៃរបស់ហុងភិរិនបានធ្វើឲ្យមហាជនថៃនិងកម្ពុជាមានមោទនភាពចំពោះអរិយអីហ្នឹងចំពោះអច្ចរិយភាពរបស់លោកយ៉ាងខ្លាំងបន្ទាប់ពីឈ្នះនៅក្នុងកម្មវិធីទូរទស្សន៍ខាងលើហើយខាងអ្នករៀបចំកម្មវិធីបានប្រគល់រង្វាន់ដែលជាការតបស្នងក្តីស្រមៃរបស់ភិរិនរួមមានសៀវភៅខ្មៅដៃនិងសម្ភារៈសិក្សាជាច្រើនទៀតយកទៅប្រគល់ជូនសិស្សសាលាបឋមសិក្សាក្នុងខេត្តជ័យភូមិហើយក្រុមការងារក៏បានប្រគល់ទឹកប្រាក់សរុបជាទឹកប្រាក់ចំនួន450,000បាទលើសពីនេះខាងកម្មវិធីក៏បានបន្ថែមទឹកប្រាក់ទៅឲ្យបេក្ខជនរូបនេះចំនួន100,000បាទដើម្បីផ្ដល់ទៅឲ្យអ្នកម្ដាយដែលសរុបទាំងអស់គឺចំនួន55,000បាទនឹងជួយដោះស្រាយជីវភាពជូនម្ដាយសរុបមកអច្ឆរិយៈបុគ្គលិករបស់
បុគ្គលរបស់កម្ពុជាហុងភេរិនបានធ្វើឲ្យប្រជាពលរដ្ឋប្រជាជនថៃនិងកម្ពុជាបានឃើញបានមើលឃើញពីទឹកចិត្តនិងការតបស្នងចំពោះប្រទេសនិងរាជនិងជាតិរបស់ខ្លួនហុងភេរិនត្រូវបានចាត់ទុកជាជនគំរូនៃការសិក្សារៀនសូត្រអានសៀវភៅឲ្យបានច្រើនដើម្បីអនាគតភ្លឺស្វាងបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងខ្ញុំបាទសូមអរគុណសូមគោរពលា